ល់ពីពុកម៉ែនៅក្មេងហត់នឿយព្រមតែចិញ្ចឹមកូនដល់ឡើយលើលោកចាំងចាំងខ្លួនហត់នឿយនឹងចិញ្ចឹមចាំងវិញសាមិនបានគ្រប់គ្រាន់ពេលខ្លាំងបាយក៏បាយឆៅមកធ្វើការនៅឯទីឆ្ងាយប៉ុន្តែក្នុងចិត្តខ្វល់ខ្វាយអាឡ័យតែម៉ែនឹងពុកបារម្ភពីកូនប្រុសស្រីចង់ដឹងអំពីសុខទុក្ខពេលខ្លះក៏ចង់ជួបពុកប៉ុន្តែយើងនៅឆ្ងាយគ្នាធ្វើមិនដាច់គ្រួសារយើងក្រត្រូវដល់ស្វាស្វែងរកប្រាក់ជីវភាពគ្រួសារលំបាកលុយកាន់មិនច្រើនទូទាខំប្រឹងរកសន្សំទុកថ្ងៃមុខមិនដឹងឈឺជាព្រងនៅផ្ទះគ្មានការងារប្រាក់ក៏អាចរកប្រាក់បានថ្ងៃមួយកូននឹងត្រឡប់ទៅរស់នៅជួបជុំគ្រួសារជួបជុំ